សួស្តីពេលនេះឡូវខ្ញុំចង់បង្ហាញពីអ្វីទៅថា email gmail gmail គេបង្កើតដើម្បីអ្វី gmail គេបង្កើតមកគឺដើម្បីបង្កើត facebook និង youtube ហើយច្រើនមែនទែនដែលយើងត្រូវប្រើប្រាស់ gmail បើយើងអត់មាន gmail ប្រើទេគឺពិបាកអញ្ចឹងតបិទទូរស័ព្ទដៃក៏ត្រូវការប្រើ gmail ដែរដើម្បីទិញអីវ៉ាន់ក្នុងហ្នឹងក៏ត្រូវការវាដែរអញ្ចឹងជាពិសេសអញ្ចឹងយើងចូលទៅលើ browser ណាមួយរបៀបបង្កើត Gmail អញ្ចឹងវាយថា G M A I J H K L ទៅមក .com យើងចូលទៅកម្មវិធីនេះរួចបន្តមកទៀតយើងចូលទៅបង្កើតអានេះខ្ញុំទុកតែបង្កើតមិនទេអញ្ចឹងខ្ញុំចេញមកក្រៅវិញចាក់ចេញអញ្ចឹងបងប្អូនគ្រាន់តែយកពាក្យថាគណនីផ្សេងអូខេអញ្ចឹងគណនីអញ្ចឹងដូចជាភាសាភាសាខ្មែរអញ្ចឹងបង្កើតគណនីអញ្ចឹងមកគណនីសម្រាប់ខ្លួនខ្ញុំអញ្ចឹងបង្កើតមកតណៃវាដាក់មាននាមនាមខ្លួនញាមតកូនអញ្ចឹងដូចជាខ្ញុំអញ្ចឹងខ្ញុំមាននាមខ្លួននាមខ្លួនរបស់ខ្ញុំគឺឈ្មោះសុផាតអញ្ចឹងឥឡូវសូមម្ដងទៀតអញ្ចឹងស្ទាបមកជាប្រភេទSOPHAT ញាមខ្លួនញាមពីញាមនេះចំណាត់ដូចដាក់ដែរជាងនេះចំណាត់របស់យើងគឺចិត្ត Y C ដែរអូខេជាងយើង copyលេខទុកមួយតែមករួមមួយមកអូខេវាអាចទៅហើយដល់មកទៀតតែវាត្រូវដាក់លេខទូរស័ព្ទអញ្ចឹងវាឲ្យយើងសម្រេចលេខទូរស័ព្ទដើម្បីបង្កើតឬក៏ទំនាក់ទំនងទៅកាន់អ៊ីមែលដើម្បីផ្ញើលេខមកតែអាស័យដ្ឋានអ៊ីមែលមួយទៀតដែលយើងត្រូវភ្ជាប់ដើម្បីដោះស្រាយនៅពេលបញ្ហាដែលកើតឡើងឬក៏អ៊ីមែលដែលយើងកំពុងបង្កើតនេះវាខូចអញ្ចឹងអញ្ចឹងយើងត្រូវគេថាយោងវាមកវិញអញ្ចឹងខែឆ្នាំខែទី21ខែមករាគុម្ភៈឆ្នាំ1977បែបទៅភេទអីគេភេទត្រីឬក៏ភេទប្រុសបន្ទាប់អូខេអញ្ចឹងវាមកដល់ទីនេះហើយយកទៅយកព្រមមួយមកអូខេគេថាបញ្ហាបណ្ដោះអាសន្នអូខេមានបញ្ហាអញ្ចឹងយើង refresh មកអូខេយើងសូមចូលទៅម្ដងទៀតអញ្ចឹងលេខដែលយើង copy មិញយើងទុកមកនេះជាលេខ Gmail ដែលយើងអត់មានយើងចូលបានដូចគ្នាអញ្ចឹងយើងក៏ដាក់វាមកអូខេឥឡូវរួចរាល់ហើយបន្តមកយើងបំពេញគ្រីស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 ឥឡូវនេះទាំងអស់មកដល់មកយើងអាចដាក់រូបភាពជាមួយបានយើងបើយើងចង់ដាក់ចូលមកកាន់ទីនេះមកដាក់រូបភាពមួយយ៉ាងយ៉ាងថារូបភាពយ៉ាងស្រស់ស្អាតមួយមកអូខេរូបភាពមើលទៅរូបភាពមួយណាដែលស្រស់ស្អាតអឺ
ចូលទៅឆែកមើលសិនចឹងដាក់រូបមួយរូបមកអូខេដាក់រូបមួយមកចូលអត់โอเคโอ้ฟรอสอาดแม่นเตนมุกลองผิดบากมือโอเคยังยังสั่งมวยคลิปโอเคเป็นในยังตัวตัวบ้านจีแมนมวยหายยังจีแมนเตนนี้ยังอายุตัวประกาศบ้านจีมวยหนังเฟซบุ๊กยูทูบยังยังอายุประกาศบ้านจีมวยหนังYouTube Facebook ធម្មជាតិ App Store App Store ដែលនៅលើទូរស័ព្ទដៃប្រភេទ App Store លើទូរស័ព្ទដៃអូខេយើងអាចប្រើបានច្រើនApp Store ទៅចេញពីណាឆ្កយយើង App Store ក្រោម App Store Apple ទៀត App Store Android iOS ចឹង App Store Android ចឹងមកចូលទៅកាន់ OK យើងអាចប្រើបានបណ្ដាជីមែលតែមួយទេតែយើងអាចប្រើបានច្រើនហើយនៅលើជីមែលនេះយើងអាចចូលមកបង្កើតនៅលើ browser ឬក៏ធ្វើ app ផ្សេងទៀតបានឥឡូវថ្ងៃនេះខ្ញុំនិយាយរួចហើយគឺយើងនិយាយអំពីការបង្កើត Gmail អញ្ចឹង Gmail ត្រូវបានបញ្ចប់ទៅណាអូខេអញ្ចឹងសូមអរគុណព្រោះការតាមដាន